เคยจะถามกันสักคำตอนทำเรื่องให้คุณเครื่องใจอย่าถึงที่ฉันบ้างละกันหลับหลังเธอไปกับใครใครเธอบอกเธอรู้เธอทำไม่ดีแต่ดันทำมันทำไมดีแค่ไหนก็ยังไม่ Welcome to Mr. Tira and Mr. Nag FT Mr. Dom Remake ញុំអត់មានសិទ្ធិនៅក្នុងការហាមឃាត់យើង like comment សង្ស្ការញុំទេប៉ុន្តែខ្ញុំមានសិទ្ធិនៅក្នុងការ log in ចូល Facebook គាត់ដើម្បីប្លុកយើងចោលខ្ញុំនឹងគួរឲ្យស្រឡាញ់គេអបបានប្តីឯងខ្ញុំភ័យដល់ញុំមេឃណារលំបាំងធ្លាក់តទេតទេម៉ែខ្ញុំក៏ស្ដីខ្ញុំនឹងជាស្រីមិនចរឡំគេបងឲ្យបងមកសមបាក់មកបាក់ហោមរូមវ៉ាសុបតសុបតសុបតញ៉ាក៏លន់លើមេខ្ញុំដែលដឹងដែលព្រួយនឹងដល់ពេលមួយខ្លាចមេបាក់ធ្លាក់រលំស្លាប់ខានបានប្តីនឹងស្ដាយដល់វៃពេញក្រុមព្រោះតែខ្ញុំនេះមិនល្អទើបនឹងស្លាអ្នកណាមិនចង់ឲ្យគេនោជាផ្សារដោយសារតែរូបខ្ញុំទេនេះជាមនុស្សស្រីខុសគេនោះល្អតែមិនចេះអីទេជាដែលសារតែរូបខ្ញុំទេញញឹមនោះស្រីខុសគេនោះល្អតែមិនចេះអីទេជាបងទៅដំដឹងអូនម្ដាយអូនបង្គាប់ទៀតបងឆ្លើយដោយមិនដឹងខ្លាំងបងថាខ្លួនបងក្រណាស់ខឹងខឹងកុំខឹងនឹងចាំចាំអូនម៉ាយបងត្រង់ខ្ញុំទៅតែដឹងថាគេមានសង្សារស្រឡាញ់គ្នាពេលណាខ្ញុំមិនដឹងឡើយដឹងត្រឹមតែពេលនេះខ្ញុំស្នេហ៍គេហើយដកចិត្តមិនរុញទេ